បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីក៏ចូលមកកាន់ Channel Cam Library បាទថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការកែសម្រួលទៅលើវីដេអូហើយវីដេអូហ្នឹងគឺយើងអាចយកពី YouTube ក៏បានយកពី Facebook ក៏បានបាទហើយនឹងពីបាទ website មួយចំនួនទៀតអូខេអញ្ចឹងកុំឲ្យខាតពេលយូរសូមបងប្អូនទាំងអស់គ្នាចូលទៅកាន់ browser ទាំងអស់គ្នាមកបាទហើយសូមបងប្អូនទាំងអស់គ្នាវាយពាក្យថា Stupflix សុំទោស Stupflix បាទសូមវាយពាក្យហ្នឹងមកហើយបងប្អូនទាំងអស់គ្នានឹងឃើញនេះគេថា Stupflix make video online ហ្នឹងណាហើយបើសិនជាបងប្អូនទាំងអស់គ្នាវាយអត់ឃើញទេអាចចូលទៅខាងក្រោមនៃវីដេអូផុតខ្ញុំបានបាទខ្ញុំនឹងដាក់ link ឲ្យបងប្អូនទាំងអស់គ្នាឥឡូវសូមបងប្អូនទាំងអស់គ្នាចុចលើនឹងមកបាទនេះគឺជាបាទកម្មវិធីហ្នឹងហើយកម្មវិធីហ្នឹងខ្ញុំសាករួចហើយបាទងាយស្រួលមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់កែសម្រួលភ្លាមដែលអាចទាញចេញពីបាទ YouTube ក៏បាន Facebook ក៏បានបាទគ្រប់តម្រូវការទាំងអស់អូខេអញ្ចឹងសូមបងប្អូនទាំងអស់គ្នាយកពាក្យថា make a free video បាទហើយសូមបងប្អូនទាំងអស់គ្នាយកពាក្យថាបាទសូមយកពាក្យថា login បាទខ្ញុំសូមបញ្ជាក់បន្តិចណាសម្រាប់បងប្អូនទាំងអស់គ្នាមាន account បាទសម្រាប់ account ដែលយើងអត់ទាន់មានសោះសូមបងប្អូនទាំងអស់គ្នាយកពាក្យថា create ណាឬក៏បងប្អូនទាំងអស់គ្នាអាចយកពាក្យថាlogin ជាមួយនឹង Google នេះក៏បានដែរបាទមួយណាក៏បានដែរតែឥឡូវបងប្អូនទាំងអស់គ្នាសូមយកពាក្យថា create មកបាទឥឡូវមិនបាច់ទេកុំឲ្យយូរសូមបងប្អូនទាំងអស់គ្នា back វិញបាទបន្តមកទៀតសូមបងប្អូនទាំងអស់គ្នាកលេចមើលកន្លែងនេះបាទវានឹងដាក់ពាក្យថាបាទ login with Google អញ្ចឹងសូមបងប្អូនទាំងអស់គ្នាយកកន្លែងហ្នឹងមកបាទអញ្ចឹងវាអត់មានអញ្ញែអីទេគឺវា welcome តែម្ដងបាទនេះគឺជាបាទ mail ថ្មីបាទយើងគ្រាន់តែ sign in អញ្ចឹងមករួចជាស្រេចក្នុងករណីមួយទៀតថាបើសិនជាបងប្អូនទាំងអស់គ្នាបាទអត់តន់បាទ login ជាមួយនឹង Gmail របស់បងប្អូនទាំងអស់គ្នាទេវានឹងចេញបាទ dialog box មួយឲ្យបងប្អូនទាំងអស់គ្នាធ្វើការ sign in បាទអត់អីទេបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាយកពាក្យថាបាទ make a video បាទអញ្ចឹងបងប្អូនទាំងអស់គ្នាស្រឡាញ់ style មួយណាបាទយើងអាចជ្រើសរើស style ណាដែលយើងស្រឡាញ់បាទឥឡូវខ្ញុំសូមយកមួយនេះសូមបងប្អូនទាំងអស់គ្នារងចាំមួយផ្លេតបាទឥឡូវមិនបាច់ទេយើងយកពាក្យថាបាទ make a video តែម្ដងបាទនេះគឺជាបាទទាំងការងារអញ្ចឹងសូមបងប្អូនបាទមើលកន្លែងនេះកន្លែងសញ្ញាបូកហ្នឹងបងប្អូនទាំងអស់គ្នានឹងឃើញហើយបាទអញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាចង់ធ្វើការ edit បាទទៅលើវីដេអូមួយណាសូមបងប្អូនទាំងអស់គ្នាបាទចុចលើនឹងមកបាទហើយសូមបងប្អូនទាំងអស់គ្នាយកពាក្យថា add photo and video បាទហើយបន្តមកទៀតវានឹងចេញបាទផ្ទាំងអញ្ចឹងមួយទៀតណាបាទអញ្ចឹងសូមបញ្ជាក់បន្តិចកន្លែងនេះបើសិនជាបងប្អូនទាំងអស់គ្នាចង់យកវីដេអូចេញពី Facebook បាទសូម sign in មកហើយកន្លែងនេះបើសិនជាបងប្អូនទាំងអស់គ្នាចង់ទាញចេញពី website ណាមួយឬក៏ YouTubeបាទបងប្អូនទាំងអស់គ្នាសូមយកកន្លែងនេះបាទហើយកន្លែងនេះបាទគឺនៅពេលដែលយើងចុចលើវាមកគឺវានឹងទាញបាទគឺវានឹងទាញរូបភាពបាទឬក៏វីដេអូណាមួយចេញពីកុំព្យូទ័រផ្ទាល់ផងយើងណាបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាយកពាក្យថា import from the web បាទឥឡូវខ្ញុំសូមចូលទៅកាន់ YouTube បាទបងប្អូនទាំងអស់គ្នាបន្ទាប់ពីយើងចូលមកកាន់ YouTube ហើយសូមបងប្អូនទាំងអស់គ្នាជ្រើសរើសបាទយកវីដេអូមួយណាដែលបងប្អូនទាំងអស់គ្នាចង់យកវាទៅធ្វើការ edit អូខេឥឡូវខ្ញុំសូមយកវីដេអូមួយនេះបាទ
ចឹងសូមបងប្អូនទាំងអស់គ្នាចុចបាទយើងចុចលើវាមកបន្តមកទៀតសូមបងប្អូនទាំងអស់គ្នាបាទ copy link ខាងលើនេះបាទ URL ខាងលើហ្នឹងណាសូម copy យកហ្នឹងមកបាទបន្តមកទៀតសូមបងប្អូនទាំងអស់គ្នាយកវាទៅផាសណាមកផាសនៅក្នុងនេះនៅក្នុង import from the web កន្លែងហ្នឹងគឺយើងបានមកពីកន្លែងនេះបាទសូមខ្ញុំចុចមិនហ្នឹងណាបាទសូមចុចកន្លែងហ្នឹងមកបាទហើយសូមបងប្អូនទាំងអស់គ្នាធ្វើការផាសវាមកបាទហើយសូមបងប្អូនទាំងអស់គ្នារងចាំមួយ plate បាទបងប្អូនទាំងអស់គ្នាបន្តមកទៀតបងប្អូនទាំងអស់គ្នានឹងបានបាទវីដេអូអញ្ចឹងមួយហើយសូមបងប្អូនទាំងអស់គ្នាធ្វើការចុចលើវាមកបាទបន្តមកទៀតសូមបងប្អូនទាំងអស់គ្នារងចាំមួយ plate ទៀតណាបាទតាមពិតទៅវាអត់យូរទេដោយសារតែអ៊ីនធឺណិតផងខ្ញុំទេអូខេអញ្ចឹងបន្តពីវាដើរអញ្ចឹងហើយសូមបងប្អូនទាំងអស់គ្នាចុចកន្លែងនេះបាទកន្លែងហ្នឹងយើងសូមយកពាក្យថា edit អញ្ចឹង edit ហ្នឹងមានន័យថាបើសិនជាបងប្អូនទាំងអស់គ្នាយើងចង់កែសម្រួលទៅលើសំឡេងបាទកន្លែងនេះបាទយើងអាចគិតទាំងអស់ក៏បានហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់ធ្វើការកាត់ណាបាទបងប្អូនទាំងអស់គ្នាដែលចង់ធ្វើការកាត់ទៅលើវីដេអូហ្នឹងសូមយកពាក្យថា strip ឬក៏ cut នេះបន្តមកទៀតសូមបងប្អូនទាំងអស់គ្នាកលេចមើលកន្លែងនេះយើងចង់កាត់កន្លែងណាយើងបាទចុចម៉ៅមកហើយសូមបងប្អូនទាំងអស់គ្នាមកស្ដាំលើវាសុំទោសម្ដងទៀតបាទឥឡូវខ្ញុំសូមមើលមក plate តិចណាខាត់អាហ្នឹងមកបាទនេះណាបាទអញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាដាក់ម៉ៅលើវាបាទសូមម្ដងទៀតបាទនេះជាទូទៅខ្ញុំមិនចាំទាញអញ្ចឹងទេដោយសារតែអត់ដឹងថាមកពីអីដែរបាទអាចអាប់ដេតបាទលើកមុនខ្ញុំគ្រាន់តែមកស្ដាំលើហ្នឹងមកវាមានពាក្យថា split តែឥឡូវអត់ទេបងប្អូនទាំងអស់គ្នាអាចទាញអាហ្នឹងមកណាយើងចាប់បានប៉ុណ្ណាសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានវីដេអូហ្នឹងប៉ុណ្ណាបាទហើយសូមយកពាក្យថា apply មកឧទាហរណ៍ថាយើងចង់បានប៉ុណ្ណឹងអញ្ចឹងសូមយកពាក្យថា apply មកអញ្ចឹងវីដេអូហ្នឹងវានៅសល់2នាទីទេហើយវីដេអូដើមផងវាហ្នឹងគឺ3នាទីអូខេហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់សរសេរអក្សរអីបន្ថែមណានេះ add text ហ្នឹងមកបាទសូមសរសេរអក្សរហ្នឹងមកថតថាយើងសរសេរអក្សរចេះមកហើយយើងអាច preview បានដែរបាទយើង preview វាមកហើយការ preview ហ្នឹងវាអាស្រ័យទៅលើអ៊ីនធឺណិតដែរណាបើអ៊ីនធឺណិតយើងដើរលឿនគឺវាលឿនដែរហើយលក្ខណៈពិសេសផងវាគឺវាធ្វើការបានរហ័សយើង convert អីចូលទៅក្នុងហ្នឹងវារហ័សបងប្អូនអរគ្នាឃើញហើយនេះបាទនេះគឺជារូបបាទរូបវាមានលក្ខណៈដូច fill អញ្ចឹងដោយសារតែហ្នឹងជា style ទេហើយបើបងប្អូនទាំងអស់គ្នាចង់គ្រាន់តែ convert ឬក៏បងប្អូនទាំងអស់គ្នាគ្រាន់តែកែកុនហើយយើងអត់ស្រឡាញ់អា fill អញ្ចឹងយើងអាចជ្រើសរើស style បានជាច្រើនបាទអូខេអញ្ចឹងហើយមួយទៀតបើសិនជាបងប្អូនទាំងអស់គ្នាបាទចង់ដាក់វីដេអូបន្ថែមណាឧទាហរណ៍ថាយើងចង់មើលវីដេអូបន្ថែមចង់បន្ថែមវីដេអូអញ្ចឹងយើងយកនេះមក
vô việc thà add máu vô cái lạnh mình máu hơi dân trô từ rồi mơ video nào mà thèm thò ta video này mới chết đó và hãy zoom bóng ôn hoặc nếu dùng một phát lạnh mình đại máu và hãy zoom bóng ôn hoặc nếu rong chăm một play tiền này bạn ơi có nói vui nhâm xôm mà chăm đạp video thay thế lấy zoom bóng ôn hoặc nếu lệnh mới hàng cào mình làm bay ngay rồi vô chẳng nhâm xôm copy về nè xôm copy vía và duplicate vía bạn chẳng bắt sân cho bóng ôn từng ở ngay trong phơi ca cái sủng rùa ô tô tha bạn ấy video tí muối video tí pì chẳng trong vô video này đã nơi một video này nhưng xôm tiền máu tiền cho máu tiền chẳng máu và lớp sân xôm cắt thay em tiền và lớp sân xôm đặng đấy đặng lại đi mình và hãy xôm vô biệt thạp lại máu rồi cái đạn này môn có bán này môn có bán ta xong khăn ở đây thế bà hay và tao mà tiết xôm bóng ôn từ ngóc như vô biệt thà bà nè ở sale nè bà bóng ôn nó nên đang khơi sân nhà bà sân nhà một bánh của ruồi nắng bà xôm chặt cái lại nâng máu là bên nó vui nâng xe quay bóng ôn ngóc này ấy hay và tao mà tiết xôm bóng ôn từ ngóc này chơi rồi dương trong chơi rồi chia lại cái nạn pha bay rồi học của bán chia file HD của bạn này nè chẳng số bóng ôn từ ngọc này chưa được vô biệt hà HD máu hay ca convert nó cứ việc du thế ta một plate thế hay số bóng ôn ở này rong chạm một plate này bà đi chạm hồ đồ bị đại chọc sân máu bạn bóng ôn ở này và tao mà tiết bóng ôn ở này nâng ban bà tàng trong muối bà tàng nắng bắt đầu bị sale hơi bóng ôn từ ngọc này xôm cái lệnh mơ cái lại nè bóng ôn từ ngọc này nâng khơi mà chua khăn lớn cái đàn đạn thật xìa tăng xía bao sân cho bóng ôn từ ngọc này trong xìa cho môi nà nút bóng ôn từ ngọc này ai chơi ra cho nâng bàn hơi lệ cái nào thì xem một tiết cứ về ai ở bóng ôn từ ngọc này vô code nè vô code video nắng vô tập đạn ởក្នុង website store rồi bỏ dương á hơi thêm xong bị chạm phòng đá tha nó không cam thì nó cứ về ai tục video để dương ban thưa tăng bộ man từng ó nơi không cam thì nó cứ ăn limit và cứ admin cất pin mình thế tai sầm khăn bóng ôn từng ó này trừ thưa video của mọi lớp pi bà mà pay được tí nè ở đây lớp pi mà pay được tí thế trong bao video với bấy có phải cắt ô tô những này tay nhông cách hai ba sân chia chùm riêng cứ vì mình đo tới một pay tí chẳng vì mình là mô mọi bóng ôn từ ngọc này ai vừa cả edit bản trắng số bóng ôn từ ngọc này cái lệnh mơ cái lại nè vì đằng đạp biệt thả YouTube bản trắng số bóng ôn từ ngọc này chọn cái lại năng máu bà hay số bóng ôn từ ngọc này vô biệt thả connect to YouTube bà xôm vô biệt thả connect to YouTube máu bạn là phải nói số bóng ôn từ ngọc này chơi rồi và chơi rồi vô email mùi nào để dương trong đại quyền á ôi tờ dương sai nó không YouTube đại tế và hãy xung vô biệt thả láo bạn và tao mà tiếp số bóng ôn từ ngọc này vô biệt thả publish và vô video chẳng cứ chơi ca xa đấy trong video con chẳng cứ ba này
គឺបានចូលទៅក្នុងនៅក្នុង YouTube ផងយើងណាឥឡូវខ្ញុំសូមឆែកមើលបន្តិចបាទបងប្អូនអរគ្នាបាទនេះគឺជាវីដេអូដែលយើងបានធ្វើមិញណាបាទនេះវីដេអូហ្នឹងបាទដែលយើងបានធ្វើសំទោសដែលយើងបានធ្វើការ convert វាមិញណាហើយវីដេអូហ្នឹងភាគច្រើនគឺវាអត់ចប់ copyright ទេតែខ្ញុំបាទសូមបញ្ជាក់បន្តិចគឺខ្ញុំមិនមែនលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាយកវីដេអូផុនគេយកមក convert ទេតែខ្ញុំគ្រាន់តែបង្ហាញគន្លឹះនៃការ edit មួយចំនួនតូចសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ធ្វើការ edit ឲ្យផុសចូលនៅក្នុង account YouTube ផងយើងតែយើងចង់ធ្វើការ edit ឲ្យផុសលេងអញ្ចឹងណាឬក៏មួយទៀតយើងអាចកាត់វីដេអូវិញក៏បានដែរបាទតែបើសិនជាបងប្អូនទាំងអស់គ្នាអ្នកដែលរកប្រាក់ចំណូលលេងអញ្ចឹងណាបើយើងគួរតែជិះវៀងបានយើងជិះវៀងទៅវីដេអូផុនគេបាទកុំឲ្យម្ចាស់គេថាឲ្យអញ្ចឹងណាបាទខ្ញុំសូមអភ័យទោសផងម្ចាស់វីដេអូមួយហ្នឹង